បុរាណនោះថាប្រដៅក្មេងកុំចាំស្វែងរកឱកាស ប្រដៅចាស់ចូលស្ងៀមចាំពេលស្ងាត់ ប្រដៅខ្លួនត្រង់ខំបំពត់ហាត់ ប្រដៅសត្វត្រង់ពុតតាមនិស័យ។ នឹងបុរាណ ក្មេងតែខុសភ្លាមត្រូវប្រាប់ភ្លាម អត់កុំឲ្យធ្វើ។ បើដៅមនុស្សចាស់ឃើញខុសអីទាំងម៉ានម៉ាន អត់និយាយបានទេ កណ្ដាលវង តែចាំពេលស្ងាត់សុំនិយាយគ្នាតែបានទេ។ បើប្តីប្រពន្ធចាំស្ងាត់ពីអ្នកនិយាយគ្នាថា អើយ ឃើញឯងធ្វើនេះមិនសូវល្អទេវើយ កណ្ដាលវងបរិស័ទវានេះស្ងាត់។ ម៉ែឪក៏ដូចជា បើម៉ែឪពិបាកបដៅជាទីបំផុតទៅទៀត អាហ្នឹងអូបដៅចៅម៉ែឪងាកស្ដាប់ទេ ព្រោះមនុស្សចៅមានម្នាក់អាស្មិម្នាក់ថា បដៅអីអញម៉ែវាឪវាបង្កើតក្បាលវាផងគេទេ អានឹងពិបាកទៅរកអបាយថ្វាយអង្គមអី សុំកម្មាទោសអី សុំអីស្រួល បើនិយាយស្រួលដល់ឲ្យបាយ តែនិយាយត្រង់ត្រង់ក្ដុងក្ដាង ឥឡូវកើតរឿងឥឡូវហ៎។